ចាតបអញ្ចឹងបន្តពីទាំងអស់គ្នាបានរំលឹកនៅមេរៀនចាស់របស់យើងរួចរាល់ហើយចឹងទាំងអស់គ្នាបានក្រឡេកទៅមើលមេរៀនបន្តជាមួយអ្នកគ្រូតែថ្ងៃនេះយើងនឹងសិក្សានៅមេរៀនបន្តទៀតតកតងជាមួយនឹងអំណាចតុលាការដដែលនៅចំណុចទី5តែយើងនឹងសិក្សានៅចំណុចខ, ក, ខ, ខហើយនឹងទី6មេធាវីតោះឥឡូវយើងទៅមើលជាមួយនឹងគ្នាតកតងជាមួយនឹង ព្រះរាជអាជ្ញាបានហើយតកតងជាមួយនឹងក្បុកបរិជ្ញានៃសម្លៀកបំពាក់របស់គាត់នេះគឺមានន័យនិងមានតំណាងចាតោះឥឡូវទាំងអស់គ្នាអាចសិក្សាស្រាវជ្រាវបន្ថែមណាអញ្ចឹងទាំងអស់គ្នានឹងយល់ខ្លឹមសារខ្លីៗតកតងតាព្រះរាជអាជ្ញាទទួលសើបរឿងក្តីអ្វីចាអញ្ចឹងទាំងអស់គ្នាអាចបើកសៀវភៅរបស់កូនទៅទំព័រទី86និង82បានបន្ថែមទៀតចាតោះអញ្ចឹងព្រះរាជអាជ្ញាជាអ្នកមានអំណាចឯករាជ្យមានភារកិច្ចសើបរឿងក្តីព្រហ្មទណ្ឌ
នចឹងទាំងអស់គ្នាមើលទៅមួយទៀតតកតជាមួយតាព្រះរាជអាញាត្រូវបំពេញភារកិច្ចអ្វីខ្លះចានេះគឺជារូបភាពរបស់ព្រះរាជអាញាចាដែលទាំងអស់គ្នាមើលទៅសម្លៀកបំពាក់របស់គាត់ពណ៌រៀងក្រហមក្រហមហ្នឹងដែលមានក្បោរក្បាច់រចនានៅកនៅផ្លូវដៃហើយនឹងកដៃរបស់គាត់ហ្នឹងណាអញ្ចឹងទាំងអស់គ្នាអាចមើលបានចាតោះអញ្ចឹងព្រះរាជអាញាត្រូវប្រកាន់ខ្ជាប់នៅភាពមិនលំអៀងមិនរើសអើងភេទជនជាតិសាសនាវណ្ណៈនយោបាយឡើយអញ្ចឹងភារកិច្ចរបស់គាត់ចាសំទោសភារកិច្ចរបស់តុលាការគឺត្រូវតាសំទោសព្រះរាជអាញាភារកិច្ចរបស់ព្រះរាជអាញាគឺត្រូវប្រកាន់ខ្ជាប់នៅភាពមិនលំអៀងមានន័យថាបើខុសគឺខុសបើត្រូវគឺថាត្រូវចាគឺអត់មានរើសអើងថាអូជនជាតិខ្ញុំខ្ញុំនឹងកាន់ជើងជនជាតិខ្ញុំជនជាតិគេខ្ញុំមិនកាន់ជើងជនជាតិគេអត់ទេណាគឺមិនត្រូវរើសអើងទេមនុស្សប្រុសមនុស្សស្រីជនជាតិពណ៌សម្បុរវណ្ណៈឬនយោបាយអីគាត់ប្រកាន់អីក៏ដោយណាចានេះហើយគឺជាភារកិច្ចដែលគាត់ត្រូវធ្វើចាតោះចូលដល់ចំណុចកក្រឡាបញ្ជីនយោចាតោះតាក្រឡាបញ្ជីនយោសំតោះតាការងាររបស់ក្រឡាបញ្ជីនយោមានអ្វីខ្លះអញ្ចឹងការងារសំខាន់របស់ក្រឡាបញ្ជីនយោមានដូចជារៀបចំតុកដាក់ថារក្សាវត្ថុតាងឯកសារតកតងនឹងបណ្ដឹងគ្រប់គ្រងសិភើសំណុំរឿងដែលបានជំនុំជម្រះរួចទទួលបន្ទុកការងាររដ្ឋបាលមួយចំនួននិងភារកិច្ចមួយចំនួនទៀតនិងបញ្ជាទាំងឡាយប្រកល់ឲ្យចា៎ហ្នឹងហើយគឺជាភារកិច្ចរបស់ក្រឡាបញ្ជីនយោចា៎អរគុណតោះឥឡូវយើងមើលទៅខក្រឡាបញ្ជីម្ដងចាមានក្រឡាបញ្ជីនយោមានក្រឡាបញ្ជីចាតោះតើការងារប្រចាំថ្ងៃរបស់ក្រឡាបញ្ជីមានអ្វីខ្លះចាអញ្ចឹងការងារប្រចាំថ្ងៃរបស់ក្រឡាបញ្ជីគឺខាងផ្នែករដ្ឋបាលនៅក្នុងតុលាការហើយជួយចៅក្រមក្នុងការរៀបចំសំទោសរៀបចំសំណុំរឿងរក្សានិងធ្វើកំណត់ហេតុនៃការជំនុំជម្រះព្រមទាំងត្រូវជួយចៅក្រមក្នុងការសួរយកចម្លើយនៅក្នុងដំណើរការស៊ើបសួរការបញ្ជូនដីកាចានេះគឺជាកិច្ចការងាររបស់ក្រឡាបាញ់បញ្ជីចាអរគុណអញ្ចឹងតោះឥឡូវយើងចូលទៅចំណុចទី6ជាចំណុចចុងក្រោយមេធាវីតាមេធាវីមានសិទ្ធិនិងករណីយកិច្ចអ្វីខ្លះអញ្ចឹងតោះទី1គឺរៀបចំពាក្យបណ្ដឹងទៅតុលាការនៅពេលមានការពឹងពាក់រកជំនួយចាទី2ការពីកូនក្តីនៅសាលាជំរះក្តីទី3ចូលរួមជាចៅក្រមនៅពេលការឆែកឆេរផ្ទះជនជាប់ចោតចាទី4តកតងរឿងក្តីដោយសេរីគ្រប់ពេលតែមិនអាចប្រកល់ឯកសារឬផុសតាងណាមួយដល់កូនក្តីរបស់ខ្លួនដោយគ្មានការអនុញ្ញាតពីចៅក្រមស៊ើបអង្កេតចាទី5អានសំណុំរឿងក្នុងរយៈពេលដ៏ខ្លីបន្ទាប់ពីចៅក្រមបញ្ចប់ការស៊ើបអង្កេតមើលសំណុំរឿងទី6ថតចម្លងឯកសារពីតុលាការក្នុងករណីចាំបាច់ចានេះគឺជាសិទ្ធិនិងករណីយកិច្ចរបស់មេធាវីចាអញ្ចឹងអ្នកគ្រូអស់ហើយសម្រាប់មេរៀននេះអញ្ចឹងអ្នកគ្រូជួនពរឲ្យពួកកូនមានសុខភាពល្អហើយទាំងអស់គ្នាខិតខំប្រឹងប្រែងបំពេញនូវរាល់កិច្ចការដែលអ្នកគ្រូដាក់ឲ្យធ្វើអញ្ចឹងអ្នកគ្រូសូមអរគុណនិងសូមជម្រាបលា